Campaign ថ្នាំពណ៌ជាតិបរិយស្រេងគង់ផ្ដល់ជូនលោកអ្នកនៅប្លង់រឹងជំរឿដល់ឆ្លានវិញជ្រើសរើសមជ្ឈមណ្ឌលការិយាល័យ2ត្រាបាទទូរទស្សនិកជនជាទីគោរពកម្មវិធីធុរកិច្ចថ្ងៃនេះបានវិលមកជួបលោកអ្នកតាមពេលនឹងមកដល់ដែរនៅក្នុងសប្តាហ៍នេះខ្ញុំបានអញ្ជើញសហគ្រិនស្ត្រីមួយរូបទៀតគឺកញ្ញាធំធីតាដែលជាស្ថាបនិកសហគ្រាសធំ Enterprise ដែលជាសហគ្រាសផលិតអំបិលក្នុងស្រុកមកហើយប្រធានបទក្នុងថ្ងៃនេះគឺកញ្ញាធីតានឹងឆ្លើយសំណួររបស់ខ្ញុំទៅលើប្រធានបទគំនិតជំនួយថ្មីក្នុងវិស័យផលិតអំបិលខ្មែរបាទមុននឹងជួបកញ្ញាធីតាខ្ញុំបាទសូមការអញ្ញាតសម្រាប់មួយផ្លេតសិនអាប់មានដែលល្អគ្មានគូប្រៀបមិនក៏មិនលៀនឆ្នាំទ្រនប់មកអេកស្ត្រាថ្មីខ្លឹងតិចការពារមានប្រសិទ្ធភាពអវងអើយចាំងភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានខំផែនឆ្នាំពណ៌ជាតិសូមជួបជាមួយកញ្ញាថោធីតាដោយតទៅនេះបាទជួបសួរធីតាបាទសួរបងចាបាទធីតាថ្ងៃនេះដែលធីតាបានមកជួបជាមួយខ្ញុំបាទដែលតំណាងឲ្យសមាគមសហគ្រិនវ័យក្មេងកម្ពុជានៅក្នុងផ្នែកទំនាក់ទំនងសាធារណៈបាទហើយកញ្ញាធីតាក៏ជាម្ចាស់លាភីពានរង្វាន់សហគ្រិនស្ត្រីក្មេងឆ្នើមដែលពានរង្វាន់នេះគឺយើងប្រកួតឈ្នះពីសមាគមសហគ្រិនវ័យក្មេងកម្ពុជាបាទដល់ពេលអញ្ចឹងខ្ញុំដឹងថាមានគណៈកម្មការជាច្រើនហើយជា12រូបដែរចា៎ចា៎លោកដែលគេបានសាកសួរធីតាហើយធីតាបានប្រុងប្រៀបឆ្លើយសំណួរជាច្រើនហើយមុននឹងបានពានរង្វាន់អញ្ចឹងថ្ងៃនេះគណៈកម្មការតែមួយរូបទេចា៎បាទគឺសួរបាទចឹងខ្ញុំចង់សួរថាធីតាមានគំនិតអ្វីថ្មីនៅក្នុងការផលិតអំបិលខ្មែរព្រោះខ្ញុំមើលតាមមើល Facebook ធីតាដាក់ថាជាកសិករចឹងណាកសិករចឹងកសិករផលិតអំបិលនៅខេត្តកំពតចឹងវាជារឿងធម្មតាកសិករចឹងមានគំនិតអីថ្មីនៅក្នុងវិស័យផលិតអំបិលហ្នឹងបាទកັບទៅជាក់ស្ដែងនៅសារពួកខ្ញុំគឺជាកសិករដូចជំនួយជួយបងខាងនឹងចឹងថាពួកខ្ញុំជាគ្រួសារមួយដែលគាត់ធ្វើការផលិតអំបិលតាំងពីសម័យមុនពលពតទៅទៀតមកដល់ប្រហែលជារយៈពេល30ឆ្នាំជាងហើយបាទជាកសិករជាគ្រួសារដែលផលិតតពីតាំងពីជំនាន់តារហូតដល់ឪពុករហូតដល់កូនទៀតប៉ុន្តែគ្រាន់ថាអ្វីដែលនាងខ្ញុំធ្វើបច្ចុប្បន្នគឺយក convert វាមានថាយើងបំលែងវាពីលក្ខណៈបែបគ្រួសារមកធ្វើជាលក្ខណៈមួយស្តង់ដារមួយលក្ខណៈបែប SME ដែលយើងពាក្យច្រើនគឺយើងបដោតសំខាន់ទៅលើអនាម័យគុណភាពហើយនឹងការវិច្ឆ័យផ្សេងៗដើម្បីប្រកួតប្រជែងនៅលើទីផ្សារទាំងក្នុងស្រុកនិងអន្តរជាតិគ្នាបាទអនាម័យវិច្ឆ័យគុណភាពនិយាយផ្សេងគឺថាដំណើរការនៃការផលិតនឹងយើងធ្វើយ៉ាងមិនខ្លះដែរបើតែគិតថាជាគំនិតថ្មីរបស់យើង
ចាអរគុណមែនតើបងសម្រាប់សំណួរនេះជាក់ស្ដែងដោយសារយើងឃើញបច្ចុប្បន្ននៅក្នុងទីលើទីតាមមួយចំនួនភាគច្រើននៅក្នុងប្រទេសកម្ពុជាយើងឃើញអំបិលធម្មជាតិយើងជាពិសេសអំបិលគ្រួដែលយើងយកមកវាខ្ចប់ជាលក្ខណៈគេហៅថាអំបិលយោតថង់ប្លាស្ទិកយើងធម្មតាហ្នឹងដែលក្នុងហ្នឹងភាគច្រើនអំបិលមួយចំនួនវាអាចជាអំបិលលោកចាក់ជួនកាលអាចជាអំបិលមួយដែលយើងអត់ប៉ុន្មានអនាម័យប៉ុន្មានទេវាលើទឹកដីប្រភេទនេះខកអីផ្សេងៗប៉ុន្តែសម្រាប់សកម្មភាពធំវិញគឺគាត់បានយកអំបិលធម្មជាតិគាត់បានផលិតអំបិលធម្មជាតិទាំងអស់ហ្នឹងដោយខ្លួនឯងយកមកលាងសម្អាតពីបៃតងមានន័យថាយើងយកអំបិលខ្លួនទៅលាងសម្អាតបន្តបានជាមួយទឹកប្រាំរបស់យើងលាងសម្អាតពីបៃតងតែវាអាចបាត់បង់ពី30ទៅ40%ក្នុងហ្នឹងមានន័យថា1គីឡូយើងអាចបាត់បង់ពី40ក្រាមបាត់ហើយចា៎ហើយយើងយកមកលាងសម្អាតហើយយើងយកមកហាលសម្ងួតនៅក្រោមបន្ទប់គេហៅថាបន្ទប់អនាម័យរបស់យើងយកមកសម្ងួតហើយយើងយកមកមានប្រដាប់របស់យើងគឺយើងយកមករែងមានតែ grading វាគ្រាប់តូចមកដាក់ម្ដងគ្រាប់ក្រដាសដាក់ម្ដងគ្រាប់ធំដាក់ម្ដងបន្ទាប់មកយើងយកមករើសសម្អាតដែលតាន់បានមានថាហើកតិចខ្មៅកតិចអីក៏ហក់អីចិញ្ចិញគឺរើសសម្អាតជូតតែបន្ទាប់មកយើងយកមកការវេចខ្ចប់ដើម្បីដាក់លើទីផ្សារបាទនេះគឺជាដំណើរការមួយយើងគិតថាយើងធ្វើកិច្ចការច្រើនខុសពីការផលិតអំបិលតាមបែបប្រពៃណីចា៎អញ្ចឹងផលិតអំបិលតាមបែបប្រពៃណីគឺយើងអត់សូវប្រឹងប្រែងសម្រិតសម្រាំងអីខ្លាំងប៉ុន្មានទេគឺថាបានមកប៉ុណ្ណាយើងកើតលក់អញ្ចឹងអញ្ចឹងហើយចំណាយថ្លៃដើមក៏តិចដែរចា៎ដល់ពេលយើងធ្វើរបៀបថ្មីខ្ញុំគិតថាចំណាយថ្លៃដើមខ្ពស់ជាងមុនអញ្ចឹងទៅតាក់ទងទៅនឹងការប្រមូលប្រាក់ចំណេញការចំណូលរបស់យើងវាខុសនេះយ៉ាងម៉េចចា៎ការប៉ះទៅវាការប៉ះយើងនៅតែចង់ថាវាយើងនៅថាតែថែរក្សាការធ្វើបែបប្រពៃណីនៅដើមទីបងមានថាប្រពៃណីដែលយើងធ្វើបែបលក្ខណៈមានប្រព័ន្ធធារាសាស្ត្រយើងមានឧបករណ៍បែបប្រពៃណីបុរាណរបស់យើងគឺយើងនៅដដែលគាត់ថាយើង convert វាមួយគឺឲ្យគាត់ហ្នឹងផ្ដោតសំខាន់ទៅលើអនាម័យនឹងការវេចខ្ចប់បាទដើម្បីប្រកួតលើលំដាប់ផ្សារប៉ុន្តែនៅពេលដែលយើងធ្វើ production គេហៅថា processing បែបហ្នឹងចំណាយដើមទៅខ្ពស់ហើយអញ្ចឹងការការលក់ចេញមានន័យថាការលក់ចេញផលិតផលរបស់យើងនៅលើទីផ្សារហ្នឹងក៏មានមុខពិតធៀបតម្លៃទៅវាខុសគ្នាអាចធ្វើជាដែរបាទដែលប្រជាជនមួយចំនួនគាត់គិតថាហេតុអីបានបំពេញរបស់វាខ្លាំងណាស់ប៉ុន្តែគាត់បានថាបើសិនជាគាត់បានសិក្សាលម្អិតទៅគឺគាត់មិនដឹងថាហេតុអីបានបំពេញរបស់វាខ្លាំងហើយសម្រាប់ការប្រមូលគេហៅថាការផលចំណេញអេជីផ្សេងនេះគឺយើងដោយសារតែបច្ចុប្បន្នគឺយើងដាក់នៅលើទីផ្សារទំនើបភាគច្រើននឹងថាអាស្រ័យយើងផ្សេងផ្សេងដែលភាគច្រើនអ្នកដែលហៅថាអ្នកដែលគាត់មានជីវភាពដែលគាត់អាចafford បានមានន័យថាគាត់អាចទិញនៅអំបិលទាំងអស់នោះប្រើប្រាស់ហើយគិតគូរពីសុខភាពរបស់គាត់បានគឺគាត់ support នឹងទាំងអស់ហ្នឹងបាទទីតាអរគុណតកតូនទៅនឹងផលិតផលនេះខ្មែរយើងឥឡូវនេះខ្ញុំគិតថាអំបិលមានគុណចេញទីផ្សារសេរីចា៎បាទហើយទីតាបានសិក្សាពីគូប្រកួតប្រជែងយ៉ាងម៉េចហើយយើងប្រៀបធៀបជាមួយគូប្រកួតប្រជែងយើងហ្នឹងតើអំបិលមកពីប្រទេសណាដែលអាចថាជាគូប្រជួតប្រកួតប្រជែងរបស់អំបិលក្នុងស្រុកយើងចា៎បងជាការប៉ັດនៅពេលដែលយើងធ្វើអាជីវកម្មមួយដៃគូប្រកួតប្រជែងហ្នឹងតែតែមានចាក់ស្ដាយដូចអំបិលដែលខ្ញុំផលិតរាល់ថ្ងៃហ្នឹងគេហៅថាអំបិលធម្មជាតិប៉ុន្តែអ្វីដែលនាងខ្ញុំកំពុងតែធ្វើហ្នឹងវាអត់ទាន់មានការប្រកួតប្រជែងខ្លាំងណាស់ទេដោយសារយើងប្រើបែបជាអំបិលធម្មជាតិដែលពីមុនមានតែអំបិលគេហៅថាអំបិលបែបគ្រួសារដែលគាត់លក់ជាលក្ខណៈខ្នាតធំប៉ុន្តែយកមកលក់ជាលក្ខណៈវិកចប់ទូទៅអញ្ចឹងអត់ទាន់មានទេប៉ុន្តែឥឡូវនេះក៏ខ្ញុំគិតថា competitor កំពុងតែធ្វើរឿងទាំងអស់នេះដូចគ្នាដែរហើយជាក់ស្ដែង competitor យើងផ្សេងទៀតគឺការនាំចូលអំបិលយើងមកមានន័យថា
អាជីវករមួយចំនួនគាត់យកគេគេហៅថាយកអំបិលពីប្រទេសជិតខាងមកប៉ុន្តែភាគច្រើននៅពេលដែលគាត់នាំចូលមកហ្នឹងភាគច្រើនគឺសុទ្ធតែជាអំបិលរោងចក្រតែមិនមែនជាអំបិលធម្មជាតិទេវាខុសគ្នាពីអ្វីដែលយើងកំពុងតែធ្វើពួកខ្ញុំផលិតនឹងការវិភាគនៅអំបិលធម្មជាតិសម្រាប់ការប្រកួតប្រជែងហ្នឹងគឺយើងអាចថាយើងយកអំបិលធម្មជាតិរបស់យើងទៅប្រកួតប្រជែងជាមួយនឹងអំបិលរោងចក្របានហ្នឹងចឹងគេត្រូវសិក្សាថាតើអ្វីទៅជាអំបិលធម្មជាតិតើអ្វីទៅជាអំបិលរោងចក្របាទខ្ញុំស្គាល់ដែររោងចក្រមិនទៅធម្មជាតិមិនទៅបាទជួយពន្យល់ច្បាស់កន្លែងនេះតិចបាទចា៎អរគុណមែនតើបងសម្រាប់សំណួរនេះការប៉ះទៅអំបិលធម្មជាតិរបស់យើងដូចបងឃើញស្រាប់គឺយើងធ្វើតាមបែបលក្ខណៈអបិយនេះតាមបែបធម្មជាតិរបស់យើងយើងមានប្រព័ន្ធធារាសាស្ត្រយើងមានខ្សែបន្ទប់ខ្សែរបស់យើងបកកើតមកគឺពឹងផ្អែកទៅលើធម្មជាតិសុទ្ធតែម្ដងបាទចា៎ប៉ុន្តែសម្រាប់អំបិលរោងចក្រគេហៅថាអំបិលកែច្នៃមួយចំនួនហ្នឹងគឺគេបូមទឹករ៉ែពីក្រោមដីគេយកទឹករ៉ែនឹងមកហើយគេដាក់ចូលទៅក្នុងម៉ាស៊ីនម៉ាស៊ីនរបស់គេហ្នឹងគេដាក់ពួកសារធាតុគីមីដើម្បីញែកសារធាតុចិញ្ចឹមផ្សេងផ្សេងទាំងអស់គេញែកចេញគេយកតែពួកសូដ្យូមនិងក្លុយតែពីរមកពេលមានន័យថាគេយកចំនួន 99.99% ហើយធ្វើអំបិលគឺប្រៃខ្លាំងមែនតើចា៎នៅពេលបានជាអំបិលមកហើយគេត្រូវដាក់ពួកគេហៅថាភាគច្រើនគេដាក់ពួក bleaching ឬវាសចា៎ហើយគេដាក់ពួកគេសិក្សាទៅឃើញការដាក់ពួកគេហៅថាសារធាតុគីមីមួយចំនួនគេហៅថាពួកសូដ្យូមហ្វ្រូហ្វីណាលដែលធ្វើអំបិលហ្នឹងគឺស្ងួតហើយអត់មានសំណើមទេចា៎ហើយទាំងអស់ហ្នឹងវាអាចប៉ះពាល់ដល់ដំណងនោមរបស់យើងដែលក៏ជាបញ្ហាផ្សេងផ្សេងដែរចា៎ copy អំបិលធម្មជាតិរបស់យើងយើងផ្ទុកសារធាតុចិញ្ចឹមតរទៅ80%ឯណោះដែលសារធាតុចិញ្ចឹមទាំងអស់ហ្នឹងគឺវាជួយផ្ដល់នូវសារៈសំខាន់ជាច្រើនដល់សារធាតុកាយរបស់យើងគ្រប់មែនទេបាទទីដែលចាប់ផ្ដើមធ្វើអំបិលហ្នឹងរបៀបកំណត់ថ្មីហ្នឹងចាប់តាំងពីឆ្នាំណាមកហើយហើយទីផ្សាររបស់យើងដើរដំណើរការយ៉ាងម៉េចដែរចាអរអរគុណមែនទែនបងសម្រាប់សំណួរនេះកាប៉ាតិនយើងឆ្នាំចាប់ផ្ដើមអាជីវកម្មនេះគឺចុងឆ្នាំ2016ខែ12ខែធ្នូយើងទីចាប់ផ្ដើមធ្វើវាហើយយើងចូលនៅក្នុងទីផ្សារហើយជាខ្ទង់ខែ4 2017ចាចាមកគិតទៅហើយជាមួយឆ្នាំជាងហ្នឹងចាកត់តែរយៈពេល2ឆ្នាំហ្នឹងប៉ុន្តែសម្រាប់ការវាយចូលនៅក្នុងទីផ្សារយើងបានមួយឆ្នាំជាងដែរហើយសម្រាប់ការទីផ្សាររបស់យើងហ្នឹងក៏មានអ្នកគាំនិយាយទៅគឺយើងនៅក្នុងស្រុកយើងមានអ្នកគាំទ្រច្រើនពីព្រោះថាយើងឥឡូវហ្នឹងយើងបានដាក់នៅលើទីផ្សារទំនើបជាច្រើនបាទទីផ្សារទំនើបដូចជាផ្សារលក្ខីផ្សារអនផ្សារបយ័នផ្សារថៃហួតផ្សារជីកម៉ុងហើយនិងអគ្គនិកជនផ្សេងផ្សេងដូចជាខាងអាលីម៉ង់ខាងនៅជាប់ដានខាងពីអូហ្វាអូជិនជិនបងចា៎បាទបើគេចង់រោអំបិលទីដាទៅរោឈ្មោះអីដែរបាទគេដាក់ផ្លាកមកដែរចា៎សម្រាប់អំបិលខ្ញុំគឺយើងមានត្រេតម៉ាករបស់យើងមួយដែលមានរូបសញ្ញាដូចជាអសរទីដានឹងដែលដៃតហ្នឹងដូចអាចផាច់បងអាចបង្ហាញរូបបាទចា៎ចា៎អញ្ចឹងគាត់អាចរកមើលឃើញនៅក្នុងបានចា៎បាទអញ្ចឹងខ្ញុំចង់ដឹងដែរពីដំបូងបើតាមខ្ញុំដឹងខ្លះថាទីដាគឺដូចជាយើងជានិស្សិតថ្មីអញ្ចឹងទៅបញ្ចប់ប៉ុន្មិចបានមានពីដំបូងគិតមិនបានមានកំណត់ business នឹងឡើយកំណត់ចំនួននឹងឡើយចាអរគុណមែនតើបងសំណួរនេះគឺសួរច្រើនមែនតើតើតើមិនតើហេតុអីបានពេលខ្លះអូខ្ញុំក៏ប៉ុន្តែ background មកខ្ញុំគឺខាងច្បាប់ទេនិយាយថាខាងផ្នែករដ្ឋបាលសាធារណៈហើយខាងគ្រប់គ្រងសាធារណៈប៉ុន្តែមកចូលរួមនៅក្នុងការធ្វើវិស័យអាជីវកម្មខាងផ្នែកអំបានវិញដោយសារតែក៏ប៉ុន្តែវាមានរឿងសេងសេងដែលកាត់ឡើងហើយធ្វើយើងដល់ដំណាក់កាលនេះមានន័យថាដោយសារខ្ញុំឃើញកលែងមើលឃើញទៅឃើញបញ្ហាជាច្រើនតកតងជាមួយនឹងវិស័យអំបិលរបស់យើងនៅក្នុងប្រទេសកម្ពុជាហើយណាមួយវាគឺជា
family business តាំងពីដើមអាជីវកម្មបែបគ្រួសារតាំងពីដើមមកហើយចឹងគិតថាហេតុអីវាមិនធ្វើវាឲ្យល្អប្រសើរក្នុងវិស័យនេះតាំងពីដើមបាទហើយយើងក៏កលែងឃើញប្រជាជនរបស់យើងមួយចំនួនភាគច្រើនគាត់ឥឡូវហ្នឹងគឺគាត់អត់សូវផ្ដោតសំខាន់ទៅលើបញ្ហាសុខភាពចំណីអាហារសុខភាពទេហើយជាពិសេសគឺអំបិលហ្នឹងតែម្ដងដែលគាត់បំភ្លេចចោលគាត់គិតថាអំបិលមាននៅក្នុងផ្ទះជឿអំបិលប្រៃធម្មតាគឺដូចតែគ្នាទេប៉ុន្តែគាត់បានគិតថាអំបិលដែលគាត់ប្រើហ្នឹងតើវាខុសគ្នាយ៉ាងម៉េចដែលវាអំបិលធម្មជាតិនិងអំបិលរោងចក្រហើយវាផ្ដល់ប្រយោជន៍យ៉ាងម៉េចនៅពេលដែលគាត់ប្រើប្រាស់អំបិលត្រឹមត្រូវនិងផ្ដល់ផលអាក្រក់យ៉ាងម៉េចខ្លះនៅពេលដែលគាត់ប្រើប្រាស់អំបិលខុសចា៎បាទខ្ញុំចង់ដឹងមើលសិក្សាការផលិតអំបិលហ្នឹងយើងគិតជាតោនជាអីមិនដែរគឺថាវាផលិតបានឆ្នាំប្រហែលតោនប្រហែលនេះដីប្រហែលអេតាដែលដីផែនការរបស់យើងបានធ្វើក៏ប៉ុន្តែដោយសារឥឡូវបច្ចុប្បន្នយើងយើងធ្វើទៅលើទំហំដី50ហិកតាសម្រាប់អាជីវកម្មគ្រួសាររបស់យើងនឹងដែលក្នុងមួយឆ្នាំយើងអាចផលិតចានតោនដែរចាប់ពីដូចជា2000តោនទៅសម្រាប់អំបិលគ្រួសារធម្មតាចា៎ប៉ុន្តែយើងឥឡូវនេះគឺយើងមានសហការសហការជាមួយសមាជិករបស់យើងដែលហៅយើងហៅថាជា cluster របស់យើងប៉ុន្តែ cluster នោះគឺយើងគាត់ធ្វើជាមួយពួកខ្ញុំនោះគឺខាងផ្នែកផ្កាអំបិលពីព្រោះឥឡូវនេះយើងមានផលិតផលមួយទៀតគេហៅថាផ្កាអំបិលធម្មជាតិកពតបាទចា៎ផ្កាអំបិលនោះគឺវាខុសពីអំបិលគ្រួដែលយើងឃើញរាល់ថ្ងៃហ្នឹងផ្កាអំបិលគឺជាស្ទប់អំបិលក្រាមអំបិលខាងលើគេហៅថាខ្ទិះនៃអំបិលដែលវាដណ្ដើមនៅលើផ្ទៃទឹកតើតែមានខ្យល់តើតែមានពលិពីអន្តិតតើតែមានកម្ដៅចូលគ្នា3ជុំគ្នាមិនមានកម្មអីទេបាទហើយការផលិតហ្នឹងហើយជាខ្ទង់ចន្លោះការប្រមូលផលហើយជាខ្ទង់ចន្លោះពីម៉ោង12ទៅម៉ោង2ហ្នឹងទេចា៎បាទនៅពេលនេះខ្ញុំបាទសូមការអនុញ្ញាតសម្រាប់មួយផ្លិតសិនបើសើបៀកដែរល្អគ្មានគូប្រៀបមកគំលៀមឆ្នាំទ្រនាប់មកអេកស្ត្រាថ្មីក្លិនតិចការពារមានប្រសិទ្ធភាពអវងអាយចាំងភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានខំផែនឆ្នាំពោជាខំផែនថ្នាំពណ៌ជាតិបុរីស្រេងគង់ដល់ជួរលោកអ្នកនៅប្លង់រឹងជម្រើសដល់ឆ្លាតវៃជ្រើសរើសមជ្ឈមណ្ឌលការិយាល័យ2ត្រាឥឡូវខ្ញុំចង់ដឹងមើល background ការសិក្សារៀនសូត្រកន្លងមកពីក្មេងមករៀនជំនាញអ្វីខ្លះចាកັບទៅនៅពេលដែលខ្ញុំចប់ថ្នាក់វិទ្យាល័យនៅឆ្នាំ2007គឺមាននាងខ្ញុំមាននៅខេត្តកំពតភាសានាងខ្ញុំមានដើមកំណើតនៅខេត្តកំពតបន្តមកបានមកបន្តថ្នាក់មហាវិទ្យាល័យនៅទីក្រុងភ្នំពេញគឺចាប់វិជ្ជាជំនាញខាងផ្នែកអក្សរសាស្ត្រភាសាអង់គ្លេសហើយនៅផ្នែកបរិបាលសាធារណៈថ្នាក់មហាវិទ្យាល័យហើយបន្តមកបានបន្តថ្នាក់អនុបណ្ឌិតខាងផ្នែកគ្រប់គ្រងសាធារណៈបាទអត់មានរៀន background ខាងសាលាការសិក្សារៀនសូត្រអត់មានមានខាងចំនួនទេអញ្ចឹងចា៎ប៉ុន្តែដោយសារយើងកើតនៅក្នុងតកូលមួយដែលជាអ្នកជំនួយខាងអំបិលចា៎បាទជំនួយខាងអំបិលប៉ុន្តែកសិករក៏ជាអ្នកជំនួយដែរមិនបានទទួលបានពានរង្វាន់ធ្វើមិនបានពានរង្វាន់ពានរង្វាន់សហគ្រិន៣ក្មេងកម្ពុជាសមាគមសហគ្រិន៣ក្មេងកម្ពុជាធ្វើមិនបាន
ចាអរគុណមែនទែនបងសម្រាប់សំណួរនេះអឺក៏ប៉ុន្តែមិនមែនដោយសារតែសូត្រហេតុអីបាននាងខ្ញុំទទួលបានពានរង្វាន់អានោះលើការដាក់ពិន្ទុយើងចាច់នៅក្នុងគណៈកម្មការទាំងអស់មានថានៅក្នុងការប្រកួតប្រជែងហ្នឹងគេមានការជ្រើសរើសមកគេគេមានគណៈកម្មការវិតម្លៃមកគេក្នុងការដាក់ពិន្ទុហើយនឹងមានការបោះឆ្នោតនឹងលើតាមប្រព័ន្ធសង្គមចាហើយនៅក្នុងនោះខ្ញុំអាចលើកឡើងនៅចំណុចមានតែក្រៃទ្វារមួយចំនួនហេតុអីបានហើយខ្ញុំនាងខ្ញុំទទួលបានពីរង្វាន់សកលសិទ្ធិឆ្នើមឆ្នាំ2018ដោយសារនៅពេលដែលការដាក់ពាក្យហ្នឹងគឺគេតម្រូវឲ្យយើងមានអាជីវកម្មមួយដែលចាប់ពី2ឆ្នាំឡើងទៅបាទហើយយើងមានអាជីវកម្មកំពុងតែដំណើរការយើងមានគោលគេហៅថាមាន goal មាន vision របស់យើងច្បាស់លាស់ហើយមានផែនការមាន business plan របស់យើងច្បាស់លាស់តែម្ដងចា៎បាទទៅពេលហ្នឹងគឺគាត់មានការ select តាមនៅក្នុងគណៈកម្មការរបស់គាត់បន្ទាប់មកបានយើងធ្វើជាលក្ខណៈ public page ហើយធ្វើការជួបជាមួយនឹងចាច់ម្ដងម្នាក់ម្ដងម្នាក់ហើយសម្រាប់ការដាក់បន្ទុកលើរបស់ហ្នឹងចា៎បាទហើយជាក់ស្ដែងគិតថាប៉ាជាដោយសារអាជីវកម្មរបស់នាងខ្ញុំហ្នឹងមានគំនិតឆ្នៃប្រឌិតខ្ពស់ហើយនឹងថ្មីនៅក្នុងប្រទេសកម្ពុជាយើងបានទឹកឲ្យទឹកថានាងខ្ញុំទទួលបានពានរង្វាន់សកលស្តីមួយឆ្នាំ3ឆ្នាំឆ្នាំ2018ហ្នឹងចា៎ពីពួកគាត់ថាប៉ាជីងផ្លៃជាងគេបន្តិចដោយសារពីមុនគេអត់ដែរមិនឃើញតែរង្វល់ទេរង្វល់គេតែងតែបំភ្លេចចោលទេចា៎បន្ទាប់មកបាននាងខ្ញុំចាប់ផ្ដើមសម្រាប់អាជីវកម្មគាត់ថាលើកកម្ពស់នៅតម្លៃគុណតម្លៃនៃរង្វល់ធម្មជាតិរបស់យើងវាគួបផ្សំជាមួយនឹងគោលដៅរបស់នាងខ្ញុំផងដែរគឺខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាគ្រប់គ្នាទាំងអ្នកធ្វើទាំងអ្នកប្រើប្រាស់ទាំងអ្នកបង្កើតច្បាប់នៅអ្នកអនុវត្តច្បាប់ផ្សេងៗគឺគាត់យល់ដឹងនឹងឲ្យតម្លៃទៅលើបរិធម្មជាតិពីខេត្តកំពតរបស់យើងចា៎បាទខ្ញុំធ្លាប់តែឮថាអ្នកផលិតអំបិលពូនអំបិលពូនអញ្ចឹងមិនដែលបានជួបអ្នកពូនដល់ពេលឥឡូវជួបឃើញឆ្លាតហើយស្អាតទៀតបាទចេះមានកម្រិតឆ្នៃប្រឌិតហើយបានប្រឡងជាប់បានពានរង្វាន់ឆ្នើមស្ត្រីពីសមាគមសហគ្រិនវ័យក្មេងកម្ពុជាមិនមែនខ្ញុំឮធីតានិយាយថាចាច់នឹងដូចថាអ្នកគណៈកម្មការវិញតម្លៃយើងណា12រូបគេសួរច្រើនមុននឹងគេទទួលគេរង្វាន់ឲ្យយើងគេសួរពីរឿងផែនការអាជីវកម្មមានចក្ខុវិស័យឬក៏បេសកកម្មឬយុទ្ធសាស្ត្រអីច្បាស់លាស់ដែរឬក៏អត់ចឹងណាចា៎បាទអញ្ចឹងឥឡូវខ្ញុំចង់សួររឿងនឹងតិចទៅចក្ខុវិស័យបេសកកម្មនិងយុទ្ធសាស្ត្រដែលយើងបានដាក់ចេញសម្រាប់ផែនការផលិតរបស់យើងនឹងយ៉ាងមិនដែរប្រមាណឆ្នាំយើងដាក់ចេញឲ្យដំណាក់កាលមួយមួយតាមពេលវេលានឹងយ៉ាងមិនដែរចា៎អឺជាក់ស្ដែងដូចខ្ញុំជម្រាបជូនបងខាងលើនឹងថាចក្ខុវិស័យរបស់ពួកខ្ញុំគឺធ្វើយ៉ាងណាឲ្យអ្នកទាំងអស់គ្នាមិនថាអ្នកនៅក្នុងស្រុកក៏ដូចជាអ្នកខាងក្រៅស្រុកគេមានន័យថាគាត់យល់និងឲ្យតម្លៃទៅលើម្បងធម្មជាតិនៅក្នុងផែនកម្ពុជាជាពិសេសគឺប្រទេសកម្ពុជាយើងតែម្ដងហើយអ្វីដែលនាងខ្ញុំចង់បានគឺយើងនឹងព្យាយាមធ្វើយ៉ាងណាជួយគេហៅថាជួយ support community សហគមន៍របស់យើងជាជាងអ្វីដែលយើងទីមទីពីគាត់វិញមានថាយើងព្យាយាមធ្វើយ៉ាងម៉េចលើកតម្លៃគុណភាពអំបិលរបស់យើងហើយមានន័យថាយើងក៏ជួយលើកកម្ពស់ជីវភាពរបស់សមាគមក៏ដូចជាប្រជាកសិកររបស់យើងនៅក្នុងសហគមន៍នោះដែរចា៎ហើយសម្រាប់យុទ្ធសាស្ត្រអ៊ីផ្សេងផ្សេងដូចជាពីព្រោះនៅក្នុង business plan មួយមួយនេះខ្ញុំបានសេតវាជាផែនការគេហៅផែនការអាជីវកម្មហ្នឹងដោយសារយើងចាប់ដើមគេហៅថានៅក្មេងខ្ចីនៅឡើយតែយើងក៏មានកូនដៅយើងច្បាស់លាស់ដែរយើងនឹងសេតសម្រាប់ធ្វើយ៉ាងណាធ្វើការផលិត
មួយដែលមានស្តង់ដារដើម្បីផ្គត់ផ្គង់ទាំងនៅក្នុងស្រុកក៏ដូចជាខាងក្រៅស្រុកដែរមានន័យថាយើងចង់ធ្វើយ៉ាងណាផលិតដើម្បីនាំចេញទៅប្រទេសផ្សេងផ្សេងទៀតក្រៅពីប្រទេសកម្ពុជាយើងបាទបាទខ្ញុំសូមសួរមួយទៀតតើតើរឿងចំណូលចំណាយណាបងធម្មតាគឺកសិករគឺបញ្ហាប្រឈមធំបំផុតគឺគាត់ពិបាកក្នុងការកត់ត្រាទៅលើចំណូលចំណាយឲ្យបានច្បាស់លាស់ចា៎បាទអញ្ចឹងនៅពេលដែលយើងបង្កើតកម្រិតចំណូលថ្មីហ្នឹងយើងគាត់ចំណូលចំណាយលាយឡំជាមួយនឹង group family business របស់យើងឬក៏ចំណូលចំណាយយើងបែបបង្កើតជាក្រុមហ៊ុនថ្មីមួយតែតឡៃយ៉ាងម៉េចបាទចា៎ជាការពិតអាចនិយាយបានថាពេលខ្លះគាត់នៅតែថាហ្នឹងវាជាលក្ខណៈ family business ការពិតមិនមែនទេការពិតពួកខ្ញុំនឹង convert គេហៅថាអាចប្រៀបធៀបចេញពី family business មកដែលយើងមាន system របស់យើងមានថាចំណូលចំណាយទាំងអស់គឺដាច់ដライទាំងអស់បាទសូម្បីតែដូចថាបើសិនជាយើងចង់បានរ៉ូម៉ាទ្រីលមានថា7ធំគេយកមកប្រសិនហ្នឹងក៏យើងត្រូវតែពី family business របស់យើងដែរពីគាត់ដែរដើម្បីយើងគិតថាតើយើងចំណាយរបស់យើងប្រមាណចំណូលរបស់យើងប្រមាណហើយការចំណាយរបស់យើងប្រមាណចា៎យើងមាន account នឹងសម្រាប់គិតគូរបស់ចា៎ចាំបើថាយើងកាត់ផ្តាច់គ្នារវាង family business ជាមួយ modern business ចា៎ចា៎ធុរកិច្ចបែបទំនើបនិងធុរកិច្ចបែបប្រពៃណីបើថាជាដូចជាក្រុមហ៊ុនមួយដាច់ពីគ្នាដែលអាចគិតគូរឲ្យគ្នាទៅវិញទៅមកចា៎ចា៎បាទតកតងទៅនឹងការគ្រប់គ្រងអរិយធម៌ឥឡូវអាចផលលំបាកយ៉ាងម៉េចដែរមុននឹងពេលយើងដូចថាទំនាក់ទំនងគ្នាជាមួយធុរកិច្ចបែបប្រពៃណីហើយយើងចង់បង្កើតមកជា model អញ្ចឹងមុននឹងយើងបង្កើតតាមជួបបញ្ហាប្រឈមអីទៅក៏ប៉ុន្តែការចាប់ដើមមួយមួយវាមានរឿងបញ្ហាច្រើនបញ្ហាគេហៅថាបញ្ហាជួបប្រទះផ្សេងផ្សេងជាសំខាន់បញ្ហាទៅតាមម្ដងពីព្រោះថាយើងចាប់ដើមថ្មីយើងទៅចាប់ដើមថ្មីហើយយើងបំលែងវាចេញពីលក្ខណៈខ្លួនសាបាទចា៎ទោះបីជាលក្ខណៈថាយើងគ្រប់គ្រងយើងធ្វើការសហការគ្នាក៏ដោយប៉ុន្តែការចំណាយកាយចិត្តវិញគឺយើងបាត់តម្លៃខ្លួនឯងអញ្ចឹងយើងត្រូវការចំណាយយើងត្រូវការបាត់ចិត្តសម្រាប់ធ្វើទាំងអស់ហ្នឹងដូចជាការបាត់ចិត្តសម្រាប់ធ្វើឃ្លាំង processing សម្រាប់ទិញម៉ាស៊ីនទិញអីផ្សេងផ្សេងសម្រាប់បុគ្គលិកកម្មកររបស់យើងផ្សេងផ្សេងគឺយើងត្រូវការចំណាយច្រើនចា៎ហើយការចាប់ដើមដំបូងនៅក្នុងទីផ្សារយើងគិតថាកម្រិតយើងថ្មីនៅពេលប៉ុន្តែនៅលើទីផ្សារដោយសារមានរយៈពេលខ្លីមួយចំនួនប្រជាពលរដ្ឋរបស់យើងក៏អត់ដឹងថាតើយើងកំពុងទៅធ្វើអីដែរតើតែយើងបានផ្សព្វផ្សាយច្រើនជាងនេះມັນគាត់ដឹងថាអូខេអំបត់របស់យើងធ្វើល្អអីច្រើនມັນគាត់ support របស់នឹងបានអញ្ចឹងហើយបានយើងអាចទប់ទល់នឹងបញ្ហាទាំងនេះបានទៀតហើយបញ្ហាផ្សេងទៀតនេះគឺដោយសារបញ្ហាការយល់ដឹងពីប្រជាពលរដ្ឋរបស់យើងដូចគ្នាដែរអានឹងយើងគឺយើងទៀមទៀមតែសម្រាប់គាត់យល់ថាតើអ្វីដែលយើងកំពុងតែធ្វើតើវាមានភាពខុសគ្នាយ៉ាងម៉េចខ្លះរវាងដែលអំបិលគាត់ប្រើប្រាស់រាល់ថ្ងៃហើយនឹងអំបិលយើងកំពុងតែធ្វើចេញពីធំអ៊ីនទើប្រាយតែក៏ចា៎បើតកតងទៅនឹងការរៀបធីមបាទធីមឬជាក្រុមការងាររបស់យើងនឹងវាមានប្រមាណនេះហើយយើងរៀបយ៉ាងម៉េចដែរដើម្បីឲ្យវាដំណើរការស្រួលចា៎ក៏ប៉ុន្តែដោយសារយើងនៅតែសហការជាមួយនឹងខាងfamily business របស់យើងតដែលយើងសហការស្និទ្ធស្នាលគ្នាបំផុតចា៎អញ្ចឹងនៅក្នុងធីមនៅប្រចាំនៅគេហៅថាស្រែប្រតាំងដងយើងមានក៏ជាទូទៅយើងត្រូវការប្រជាខ្ទង់20ទៅ40លះចា៎ចា៎ប៉ុន្តែសម្រាប់នៅក្នុងសល់ lab ដែលហៅថាខ្ញុំយកមានគេហៅថាឃ្លាំង processing ដែលយើងយកមកលាងសម្អាតហើយយកមកហាលសម្ងួតយកមករើសហ្នឹងគឺយើងមានធីមរបស់យើងគឺចំនួន6នាក់បាទចា៎ចា៎6នាក់សម្រាប់ចាត់ចែងក្នុងនឹងសម្រាប់ការរើសម្រាប់ការហាលសម្រាប់ការវេចខ្ចប់ស្ទីមសេងចា៎បាទចា៎ឥឡូវខ្ញុំចង់សួរសំណួរចុងក្រោយមួយទៀតទីតាអាយុប្រហែលឆ្នាំក
កទៅប្រហែលជា29ឆ្នាំ29ឆ្នាំបានតែក្មេងប៉ុន្តែអស់ហើយយើងកំពុងតែដឹកនាំក្រុមហ៊ុននឹងខ្លួនជាយើងជានាយកដឹកនាំខ្លួនឯងឬក៏យើងមាន General Manager ដឹកនាំបន្តពីយើងយ៉ាងម៉េចចា៎កាប់ទៅយើងមាន team របស់យើងធ្វើការងារយើងចែកផ្នែកគ្នាធ្វើនៅពេលដែលនេះនឹងយើងមានខាង production របស់យើងមួយយើងមានខាង sales របស់យើងមួយដែរនៅពេលនៅ production ហ្នឹងយើងមាន co-founder យើងមួយទៀតចា៎ដែលគាត់ជាឪពុកនាងខ្ញុំផ្ទាល់ហើយគាត់កាន់ production ដោយសារគាត់មានជំនាញគេហៅថាខាង client បិលគឺវិស័យបិលគឺ30ឆ្នាំជាងមកហើយអញ្ចឹងនៅក្នុង production គឺគាត់អ្នកគ្រប់គ្រងរបស់ហ្នឹងហើយយើងធ្វើការសហការគ្នាស្ទើរបំផុតតាមមានបញ្ហាអីយើងត្រូវដំណោះស្រាយជុំគ្នាដើម្បីអភិវឌ្ឍគ្នាបាទក្នុងនាមជាសហគ្រិនវ័យក្មេងហើយបង្កើតគំនិតថ្មីឆ្នៃប្រឌិតថ្មីក៏វាជាកម្លាំងចលករមួយដើម្បីជួយរុញច្រានសេដ្ឋកិច្ចខ្មែរយើងជាពិសេសកសាងគេឈ្មោះផលិតផលខ្មែរយើងនេះណាបាទហើយប៉ុន្តែខ្ញុំគិតថាទន្ទឹមនឹងការប្រឹងប្រែងឆ្នៃប្រឌិតហ្នឹងតើយើងមានចង់ឲ្យមានការគ្រប់គ្រងយ៉ាងម៉េចខ្លះពីអតិថិជនក៏ដូចជាពីរដ្ឋាភិបាលឬក៏ជាផលិបាអ្វីដែលយើងគិតថាជាបញ្ហាប្រឈមសម្រាប់យើងដែលត្រូវការអ្នកពាក់ព័ន្ធជួយគ្រប់គ្រងបន្ថែមទៀតចា៎សម្រាប់ជំនួយនេះនាងខ្ញុំគិតថាអ្វីដែលនាងខ្ញុំសំណូមពរដល់ប្រជាពលរដ្ឋហ្នឹងគឺសូមឲ្យគាត់ហ្នឹងយល់ដឹងពីបញ្ហាចំណី50%របស់បានចាស់មិនថាតែអំបិលទេឬអត់ចំណី50%គាត់ឲ្យគិតគូរចាស់ហើយពីព្រោះតែចំណី50%របស់យើងឥឡូវហ្នឹងក្នុងសង្គមយើងបច្ចុប្បន្នយើងមានបញ្ហាប្រឈមចាស់លើចំណី50%ហ្នឹងចាស់ការនាំចូលចំណី50%មួយចំនួនទៅដល់សាធារណជនមួយចាស់50%ជាក់ស្ដែងដូចជាអំបិលចឹងពេលខ្លះនៅក្នុងប្រទេសយើងក៏អត់ទាន់បានយល់ថាតើអំបិលធម្មជាតិហើយនឹងអំបិលនាំចាក់វាខុសគ្នាយ៉ាងម៉េចទេអញ្ចឹងនៅពេលដែលគាត់ប្រើប្រាស់ទៅវាអាចថាមានផលប៉ះពាល់អីខ្លះដែលគាត់អត់បានដឹងតែម្ដងចា៎អញ្ចឹងបាននាងខ្ញុំសំឡងពោលឲ្យនៅពេលដែលគាត់ធ្វើការប្រើប្រាស់អំបិលគាត់អាចឆែកមើលថាតើប្រតិផលណាដែលល្អសម្រាប់សុខភាពរបស់គាត់ជាពិសេសនាងខ្ញុំសំឡងពោលឲ្យមានការប្រើប្រាស់អំបិលធម្មជាតិហើយជាពិសេសគឺខាងផ្នែកកពតយើងអត់បានចាំតាំងតោះចា៎បន្តក្នុងសុខបាទយើងបាទប៉ុណ្ណឹងចា៎ហើយសម្រាប់ដោយសារយើងមួយរយៈនេះយើងធ្វើការសហការជាមួយក្រសួងពាក់ព័ន្ធផ្សេងៗដើម្បីធ្វើការជំរុញពីផលិតផលក្នុងស្រុករបស់យើងដូចជាក្រសួងពាណិជ្ជកម្មក៏គាត់បានជំរុញជួយដល់ខាងផលិតផលក្នុងស្រុករបស់យើងច្រើនដែរចា៎មានផែនការនាំចេញទៅក្រៅប្រទេសទេជាការពិតដោយសារនៅពេលដែលនាងខ្ញុំចាប់ដើមនៅកម្រិតឆ្នៃប្រដាប់នេះគឺយើងបានគិតថាយើងនឹងធ្វើការផលិតនៅអំបិលធម្មជាតិមួយដើម្បីផ្គត់ផ្គង់ទាំងក្នុងនិងការនាំចេញទៅកាន់ស្រុកចា៎បាទអរគុណធីតាដែលបានផ្ដល់កិច្ចសម្ភារដល់ខ្ញុំបាទនៅក្នុងកម្មវិធីធុរកិច្ចថ្ងៃនេះអង់គ្លេសថា Business Today បានន័យថាថ្ងៃនេះគឺខ្មែរយើងគឺបានឆ្នៃប្រឌិតពីការផលិតបែបប្រពៃណីគឺជាការបង្កើននៅខ្សែសង្វាក់ផលិតកម្មបន្តដែលអាចដំណោះស្រាយបញ្ហាសង្គមផ្នែកសុខភាពបានគឺថាមានន័យថាយើងធ្វើផលិតផលកាន់តែមានគុណភាពបាទកាន់តែមានសុវត្ថិភាពសម្រាប់ផ្គត់ផ្គង់ក្នុងស្រុកនិងនាំចេញទៅក្រៅប្រទេសហើយបើសិនជាអ្នកទស្សនាដែលកំពុងតាមដានទស្សនាកិច្ចសិក្សាខ្ញុំបាទជាមួយធីតាចង់បង្កើតជាគំនិតចំនួនថ្មីដោយធីតាអញ្ចឹងគឺខ្ញុំមានកលឹកមួយបាទកលឹកមួយថ្ងៃនេះគឺខ្ញុំរៀនសូត្រពីធីតាគឺមានន័យថាធីតាមើលឃើញថាបញ្ហាសុខភាពនៅក្នុងសង្គមនឹងគឺថាវាកំពុងតែមានបញ្ហាប្រឈមបញ្ហាសុខភាព
ដោយសារតែយើងមិនបានជ្រើសរើសនៅផលិតផលដែលគួរឲ្យទុកចិត្តថានឹងរក្សាបានសុខភាពផ្នែកសុខភាពយូរអង្វែងរហូតចាស់ប្រចាស់ព្រៀងណាបាទជួនកាលនេះយើងឈឺនៅទាំងវ័យក្មេងព្រោះថាបានដោយសារតែយើងមិនបានយល់ដឹងអំពីជ្រើសរើសផលិតផលអញ្ចឹងនៅពេលដែលយើងមានបញ្ហាជំងឺកើតឡើងពីការបរិភោគនឹងគឺដំណោះស្រាយគឺបង្កើតផលិតផលថ្មីសម្រិតសម្រាំងពីផលិតផលបែបប្រពៃណីមកជាផលិតផលថ្មីដែលធានាបាននូវសុខភាពដោះស្រាយបញ្ហាសុខភាពសម្រាប់សង្គមទាំងមូលនេះហើយគឺជាសក្តិនកំណត់សក្តិនថ្មីថ្មីដែលដោះស្រាយបញ្ហាសង្គមហើយទទួលបានពានរង្វាន់ពីសក្តិនវ័យក្មេងកម្ពុជាខ្ញុំបាទជួនធូជាមួយកញ្ញាថងធីតាជំរាបលាទស្សនិកជនតែត្រឹមនេះបាទ